ស្វ័យកាលអតីតកាលអ្នកណាដែលមិនមានអ្នកខ្លះកំសត់ខ្លះសុខបាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទានអ្នកខ្លះរស់ឯការរស់នៅប៉ុនអ្នកណាដើម្បីតែអាហារមានតែអាត្មាខ្លួនឯងប្រៀបដូចរឿងនិទាន បាតាហេអតណោនេថោមានកលឺបាត់ពើឃើញសោគ្រួនទីពឹងខ្ញុំចង់ពឹងលើហៅរឿងខ្លះគ្មានលើកទី2កុំចាំលើកក្រោយលើកចាលើកចោលរឿងជីវិតនេះជារឿងនិទានមិនសម្រាប់បានរៀនរឿងនិទានគឺជាការពិតព្យាផ្ចង់ចិត្តចង់ល្អព្រោះផងមានគណិតប៊ីកូដូចជាផ្សិតពេលអាយុ18ខ្ញុំគិតនឹង20ជាងតែ20ជាងតែសំពីលខ្លួនឯងព្រោះជឿតែរួមជ្រៀង អរណាក៏តែ see nothing អត់ខ្ញុំនៅក្នុងភពមួយនេះចង់ឲ្យខ្ញុំក្លាយជា something ស្វែងកាលអតីតកាលអ្នកណាដែលមិនមានអ្នកខ្លះកំសត់ខ្លះសប្បាយខ្លះក៏អន់ឃ្លាន It's a real life, man. ប្រៀបដូចរឿងនិទាន On your own and by yourself, man. អ្នកខ្លះរស់ឯការរស់នៅប៉ុនអ្នកណាដើម្បីតែអាហារមានតែអាត្មាខ្លួនឯងហៅហៅប្រៀបដូចរឿងនិទានអូលោកភៈទោសៈមោហៈជប់ជុំតៈហួងហើយនឹងមេត្តាគឹបគីទេបត់មងយុសាកាគ្រូបាយភូមិគ្រូធ្វើអបលាកាត់គុំហំនំខាជាទោសៈក្បាលក្រខ្លាញ់ពីរបបបែកបាក់ខំមិនស្លាយទៅខ្លួនយងកាអំទៅកែប្រៃទៅមួយលើឆាត់នំណាបាអវិជ្ជាគេហៅទៅមោហៈទៅទៅមូបំទៅវិញចោលចានស្រាក់ចាំមិនស្កាចោលធ្លាក់ដីប្រឡាក់លងហើយលងងមួយរផងស្រុកបាននេះទៅលោកភៈទោសៈមោហៈ วันนี้หนึ่งบาปใจเคลียร์ได้นะโดนอีกหนึ่งได้คำสั่งโลก็โลนี่โลก็เอาโปนะพอดาวสไลน์นุ่มกาลได้แต่กาเลียนนะแต่มันมีแต่ค่าคำสั่งค่าสบายค่าก็เคลียร์โอ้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 รีบลุยดึงได้เดียวโอ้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  អ្នកខ្លះរស់ឯការស់នៅប៉ុនអ្នកណាដើម្បីតែអាហារមានតែអាត្មាខ្លួនអូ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 ប្រៀបដូចរឿងនិទានអូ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  ខ្លួនឯងទីពឹងខ្លួនឯងពោះហត់កុំខ្វាត់ខ្លួនឯងកុំចាំរំពឹងអ្នកដទៃក្តីស្រមៃនៅកកណាព្រៃប៉ុន្តែនេះកុំភ័យឲ្យសោះអាចនឹងបើអាចនឹងគួរសំណោះរឹងប៉ុនរឹងមួមជួបបញ្ហាយើងក៏គ្មានអ្នកល្អអត់ខ្ចោចុះកណ្ដាលសមុទ្រក៏អាចរសាត់ទៅក៏ជីវិតមួយនេះកុំចោលវាសោះស៊ីអត់ស៊ីក្លៀនក្លៀនក្រកុំពេញវ័យកុំធ្វើលែឡនៅមិនសាទេបានមិនចោអាចបិទបានទៅវិញមានមកខំច្រឡមិនដោះស្លាប់ឲ្យខ្លួនឯងហើយអ្នកអើយអ្នកត្រូវតែរៀនហោអូអូអូមកជីវិតនៅដាក់រើការរូបភៈទោសៈមោហៈលើមកអោអោអ្នកនឹងអាចភៀឲ្យភៀដូចជាត្រូវបានគេដាក់គេដាក់រៀនមកកម្លាំងចិត្តខ្លួនឯងរឿងល្អនៅចាំអ្នកចាំណា Greatness you cannot rush ទៅជាគេយកໄວទៅនងប្រេផ្ដាពេលយូរមកវិញជាងខ្ញុំគឺសាមជាងក៏សំពីខ្លួនឯងព្រោះមិនចង់ឲ្យវាព្រៀងជីវិតនេះឡើងចូលដោយសង្ឃឹមតែមិនទៀនចង់មកហារឹងទៅតាមចង់រីសុំយកព្រះពុទ្ធធ្វើជាប្រធានស្វ័យមិនកាលអតីតកាលែដែលមិនមានអ្នកខ្លះកំសត់ខ្លះសប្បាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទាន អ្នកខ្លះរស់ឯការរស់នៅប៉ុនអ្នកណាដើម្បីតែអាហារមានតែធ្វើខ្លួនឯងប្រៀបដូចរឿងនិទានជីវិតរបស់យើងនឹងមិនអាចពឹងអ្នកដទៃណាបានឡើយនោះទាំងអស់រាប់ពាន់លានអ្នកទេវតាទាំងអស់ព្រោះយើងមិនអាចទៅពឹងអ្នកណាមួយអង្គបានទេនឹងឯងសំបីតែទៅរូប ព្រះពុទ្ធជាអង្គម្ចាស់ក៏ព្រះអង្គឲ្យយើងត្រឡប់មកពឹងខ្លួនឯងវិញដែលយើងមិនអាចនឹងបោះបង់ខ្លួនយើងចោលទេយ៉ាងហ្នឹងជីវិតរបស់យើងនឹងមិនអាចពឹងអ្នកដទៃណាបានឡើយ។